ត្រូវធ្វើខ្លួនឲ្យដោយផ្កាឈូកកុំដោយក្រពើសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ព្រះគ្រូជនកក្តាបានមានថេរដីកាថាក្រពើមិនដែលរៀនពីចរិតរបស់មនុស្សទេប៉ុន្តែមនុស្សចូលចិត្តរៀននិងអនុវត្តចរិតក្រពើទៅវិញព្រះគ្រូបានអប់រំមនុស្សយើងថាធ្វើខ្លួនឲ្យដូចជាផ្កាឈូកទោះបីដុះចេញមកពីភក់តែអ្នកផងស្រឡាញ់ពេញចិត្តសូមបញ្ជាក់ថាក្នុងសង្គមមនុស្សសពថ្ងៃមានមនុស្សជាច្រើនដែលមានចរិតផ្សេងៗគ្នាមនុស្សមួយចំនួនមានចរិតល្អស្មោះត្រង់និងមានចិត្តសប្បុរសប៉ុន្តែមានមនុស្សមួយចំនួនផ្សេងទៀតដែលមានចរិតអាក្រក់និងមិនស្មោះត្រង់មនុស្សដែលមានចរិតអាក្រក់នេះត្រូវបានគេហៅថាមនុស្សចរិតកពើមនុស្សចរិតកពើគឺជាមនុស្សដែលមានលក្ខណៈបន្លំនិងមិនស្មោះត្រង់ពួកគេតែងតែបង្ហាញខ្លួនជាមនុស្សល្អប៉ុន្តែនៅពីក្រោយខ្នងគេមានគំនិតអាក្រក់និងចង់ធ្វើអ្វីដែលមានប្រយោជន៍ខ្លួនឯងមនុស្សចរិតកពើអាចបន្លំខ្លួនបានយ៉ាងល្អដោយធ្វើឲ្យអ្នកដទៃជឿថាពួកគេជាមនុស្សល្អប៉ុន្តែពេលដែលមានឱកាសពួកគេនឹងបង្ហាញអាកប្បកិរិយាអាក្រក់របស់ពួកគេលក្ខខណ្ឌសំខាន់នៃមនុស្សចរិតកពើមានដូចជា1ការបន្លំមនុស្សចរិតកពើតែងតែបន្លំនិងបង្ហាញខ្លួនជាមនុស្សល្អដើម្បីទទួលបានការជឿជាក់ពីអ្នកដទៃ2ការមិនស្មោះត្រង់ពួកគេមិនស្មោះត្រង់ទាំងក្នុងពាក្យសម្ដីនិងសកម្មភាព3ការរកប្រយោជន៍ខ្លួនឯងមនុស្សចរិតកពើតែងតែស្វែងរកអ្វីដែលមានប្រយោជន៍សម្រាប់ខ្លួនឯងដោយមិនគិតពីផលប៉ះពាល់ដល់អ្នកដទៃ4ការបង្ហាញអាកប្បកិរិយាអាក្រក់ពេលដែលមានឱកាសពួកគេនឹងបង្ហាញអាកប្បកិរិយាអាក្រក់របស់ពួកគេដើម្បីការពារខ្លួនពីមនុស្សចរិតកពើអ្នកគួរតែមានការប្រុងប្រយ័ត្ននិងមិនជឿលឿនមើលមនុស្សដែលអ្នកមិនស្គាល់ច្បាស់ការយល់ដឹងពីលក្ខណៈនៃមនុស្សចរិតកពើអាចជួយឲ្យអ្នកអាចសម្គាល់និងការពារខ្លួនពីការបន្លំនិងការបោកប្រាស់បានម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក